ប្រសិនបើអ្នកឧស្សាហ៍បែកញើសនៅផ្នែកទាំងបួននេះវាគឺជាសញ្ញាព្រមានមិនល្អនោះទេចំពោះសុខភាពរបស់លោកអ្នក ការបែកញើសវាគឺជាបាតុភូតសរីរវិទ្យាធម្មតាមួយដែលវាកើតឡើងនៅពេលដែលរាងកាយរបស់មនុស្សយើងទទួលកម្ដៅឬក៏សកម្មណាមួយ ក៏ប៉ុន្តែប្រសិនបើវាកើតមាននៅអាការៈចំឡែកដោយបែកញើសញឹកញាប់តែផ្នែកបួននេះនៃរាងកាយនោះវាក៏ជាសញ្ញាព្រមានអំពីបញ្ហាសុខភាពទៅវិញហើយអ្នកគួរតែប្រញាប់ទៅរកពេទ្យពិគ្រោះយោបល់ជាបន្ទាន់ទី1កបាលបែកញើសច្រើនជាទូទៅការបែកញើសខ្លាំងនៅផ្នែកកបាល វារមែងកាត់ឡើងនៅពេលដែលអ្នកកំពុងទទួលទានរបស់ហិលឬក៏របស់ក្តៅអ្វីមួយជាបន្តបន្ទាប់ការដែលអ្នកបន្តស្ថានភាពបែបនេះវាអាចឲ្យអ្នកវិវត្តទៅជាជំងឺផ្តាសាយជំងឺគ្រុនក្តៅនិងជំងឺមួយចំនួនផ្សេងទៀតផងដែរអ្នកគួរតែកំណត់បរិមាណបរិភោគឲ្យបានសមរម្យនិងទទួលទានទឹកឲ្យបានច្រើនហើយកាត់បន្ថយអាហារប្រៃនិងហិល ទី2 បែកញើសដៃនិងបែកញើសជើងច្រើនបំផុតអ្នកដែលឧស្សាហ៍បែកញើសដៃជើងខុសប្រក្រតីនោះមកពីអ្នកទទួលទានហូបប្រមាណនៅអាហារដែលមានជាតិផ្អែមភេសជ្ជៈនិងគ្រឿងស្រវឹងជាដើមអ្នកគួរតែទម្លាប់មកទទួលទានឲ្យបានច្រើននៅគ្រប់សម័យឬតែបៃតងវិញទើបជាការប្រសើរក៏ប៉ុន្តែទោះជាយ៉ាងណានៅពេលដែលអ្នកមានសភាពគ្រុនក្តៅឬរាងកាយខ្សោះជាតិទឹកក៏ងាយនឹងធ្វើឲ្យមានទៅជាបែកញើសដៃបានផងដែរ ទី3 បែកញើសនៅនឹងកញ្ចឹងកជាធម្មតាការបែកញើសខ្លាំងតែលើផ្នែកកញ្ចឹងកវាគឺជាសញ្ញាព្រមានពីការជាតិស្ករក្នុងឈាមថយចុះទាបជាទូទៅអ្នកជំងឺទឹកនោមផ្អែមច្រើនតែមានបញ្ហាកង្វះជាតិស្ករនៅក្នុងឈាមនោះក៏ដោយសារតែមុខងារលំពេងរបស់ពួកគេដំណើរការលែងបានល្អដូចមុនហើយអ្នកត្រូវតែប្រញាប់ដោះស្រាយដោយរកអ្នកជំនាញពិគ្រោះយោបល់លើបញ្ហានេះ អ្នកអាចសង្កេតមើលបានអាការៈនៅពេលដែលបែកញើសច្រើននៅផ្នែកក្រោយកញ្ចឹងកវាក៏នាំឲ្យអ្នកឆាប់ស្លន់ឆាប់ភិតភ័យហើយចុះខ្សោយលឿនផងដែរ ទី4 ពាក់កណ្ដាលរាងកាយបែកញើសនិងពាក់កណ្ដាលរាងកាយបែកទៅជាស្ងួត សញ្ញាមួយនេះវាគឺជាសញ្ញាគ្រោះថ្នាក់ខ្លាំងណាស់ដែលអាចវិវត្តទៅជាជំងឺដាច់សរសៃឈាមខួរក្បាលបានផងដែរ ប្រសិនណាបើវាមានអាការៈបែកញើសបែបនឹងហើយវិលមុខឈឺក្បាលក្អួតចង្អោដល់សន្លប់អ្នកត្រូវតែប្រញាប់ទៅរកពេទ្យជាបន្ទាន់ជៀសវាងការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់អាយុជីវិតរបស់លោកអ្នកអ្នកជំងឺ3ប្រភេទនេះ ហាមបរិភោគទំពាំងដាច់ខាតបើមិនចង់ឲ្យជំងឺកាន់តែធ្ងន់ធ្ងរខ្លាំងឬអាចបណ្ដាលឲ្យបាត់បង់ជីវិតនោះទំពាំងវាបានក្លាយទៅជាបន្លែប្រចាំត្រកូលមួយប្រភេទដែលបងប្អូនប្រជាជនកម្ពុជារមែងនិយមយកមកស្លស្លុកអស់ជាច្រើនសតវត្សមកហើយ បន្លែមួយប្រភេទនេះក៏ត្រូវបានក្រុមអ្នកសិក្សាស្រាវជ្រាវខាងផ្នែកចំណីអាហារនិងសុខភាពនៃសហរដ្ឋអាមេរិកបានរកឃើញថាវាមានអត្ថប្រយោជន៍ច្រើនចំពោះសុខភាពមនុស្សយើងដោយផ្ទុកនូវសារធាតុរូមៀនជាតិសរសៃខ្ពស់វីតាមីន B2 គ្មានជាតិខ្លាញ់និងមានសារធាតុរ៉ែផ្សេងៗជាច្រើនទៀតរូមៀនប៉ូតាស្យូមសម្រាប់ជំនួយបេះដូងឲ្យមានសុខភាពល្អនិងរក្សាសម្ពាធឈាមដំណើរការបានធម្មតាផងដែរ ថ្វីត្បិតតែទំពាំងសម្បូរទៅដោយបណ្ដុំនៃសារធាតុជំនួយដល់សុខភាពមនុស្សយើងក៏ពិតមែនក៏ប៉ុន្តែបើតាមប្រភព WebMD បានលើកឡើងពីផលប៉ះពាល់សម្រាប់អ្នកកំពុងកើតជំងឺ3ប្រភេទនេះដែលស្ថិតនៅក្នុងបញ្ជី5ដាច់ខាតមិនឲ្យទទួលទានទំពាំងនោះឡើយព្រោះសមាសធាតុនៅក្នុងទំពាំងនឹងបង្កឲ្យជំងឺទាំងនោះកាន់តែមានអាការៈធ្ងន់ធ្ងរលើសដើម ទី1 ជំងឺក្រពេញទីរ៉ូអ៊ីតមុខងារទីរ៉ូអ៊ីតតិចពេកឬក៏ក្រពេញទីរ៉ូអ៊ីតរីកធំ
ឬដុសសាច់ពីរ៉ូអ៊ីតការញ៉ាំទំពាំងក្នុងរយៈពេលខ្លីនិងយូរវាអាចធ្វើឲ្យអាការៈកាន់តែធ្ងន់ធ្ងរឡើងព្រោះសារធាតុសាយណៃដែលមាននៅក្នុងទំពាំងពេលដែលយើងបរិភោគចូលវាបានបំលែងទៅជាថៃអូសាយអណេតដែលជាជាតិពុលដល់ក្រពេញទីរ៉ូអ៊ីតធ្វើឲ្យមុខងារទីរ៉ូអ៊ីតចុះខ្សោយនិងក្រោយមករីកធំខុសធម្មតាទី2ជំងឺរលាកក្រពះទំពាំងមានផ្ទុកសារជាតិសាយណៃដែលមានឥទ្ធិពលអវិជ្ជមានចំពោះក្រពះដែលរលាកឬមានដំបៅនៅពេលដែលសារធាតុសាយណៃបានជួបជាមួយនឹងអាស៊ីតហាយដ្រូក្លូរិករបស់ក្រពះវាបានបង្កើតទៅជាអាស៊ីតហាយដ្រូសាយអានិកហើយនៅពេលដែលវាប៉ះនឹងភ្នាសក្នុងក្រពះដែលរលាកឬដំបៅវាបង្កជាអាការៈចុកពោះឬឈឺផ្សាផ្សាជាដើមទី3អ្នកដែលមានជំងឺអាស្មាសារធាតុសាយណៃដែលមាននៅក្នុងទំពាំងមានផ្ទុកជាសារធាតុពុលដែលបណ្ដាលឲ្យមុខងារផ្លូវដង្ហើមថយចុះហើយជាលិកាក៏ចុះថយសមត្ថភាពឬមិនអាចស្រូបយកអុកស៊ីសែននេះបើយោងតាមការបង្ហាញឲ្យដឹងពី ASTSDR នៃសហរដ្ឋអាមេរិកអ្នកដែលមានជំងឺអាស្មាស្រាប់ជាតិសាយណៃបានធ្វើឲ្យប្រដាប់ដង្ហើមនិងផ្លូវដង្ហើមរាងស្ទះភ្លាមៗដែលបង្កឲ្យអ្នកជំងឺពិបាកក្នុងការដកដង្ហើមបណ្ដាលឲ្យចេញរោគសញ្ញាអាស្មា attack និងធ្វើឲ្យអាការៈកាន់តែវិវត្តយ៉ាងធ្ងន់ធ្ងរជាងមុនដែលអាចមានគ្រោះថ្នាក់ដល់ជីវិតបើជួយមិនទាន់ពេលនោះអ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់ដែរឬទេញាក់ពីគេងរៀងរាល់ពេលព្រឹកមិនបានជាលឹងរបស់បរោះងើបឡើងបែបនេះតើប្រុសគ្នាយើងដែលឆ្ងល់ខ្លួនឯងដែរឬទេហេតុអ្វីបានជាអាអូនតូចតែងតែងើបរៀងរាល់ពេលព្រឹកបន្ទាប់ពីភ្ញាក់ពីគេងនោះតាមពិតទៅក្នុងមួយយប់មួយយប់លឹងរបស់បរោះអាចឡើងរឹងពី3ទៅ5ដងហើយអាចមានរយៈពេលពី25ទៅ35នាទីតើកត្តានេះវាបណ្ដាលមកពីអ្វីទៅបើយើងតាមអ្នកជំនាញមិនទាន់អាចស្វែងយល់បានពេញលេញនៅឡើយនោះទេចំពោះរឿងរ៉ាវនេះក៏ប៉ុន្តែយ៉ាងណាបើយើងតាមការសិក្សាបានបញ្ជាក់ថាការដែលលឹងឡើងរឹងក្នុងអំឡុងពេលយប់និងនៅពេលព្រឹកបន្ទាប់ពីភ្ញាក់ពីគេងនេះវាគឺជាសញ្ញាបញ្ជាក់គ្រប់យ៉ាងនៃរាងកាយរបស់យើងកំពុងដំណើរការជាប្រក្រតីអ្នកជំនាញខ្លះទៀតក៏បានពន្យល់ថាលឹងឡើងរឹងនៅពេលព្រឹកព្រលឹមអាចមកពីប្រព័ន្ធសរសៃប្រសាទប៉ារ៉ាស៊ីមប៉ាតេទិកប្រព័ន្ធសរសៃប្រសាទនេះមានតួនាទីទទួលខុសត្រូវលើការរំលាយអាហារការបញ្ចេញកាកសំណល់និងភាពស្រាប់ស្រាលរបស់បរោះប្រព័ន្ធសរសៃប្រសាទប៉ារ៉ាស៊ីមប៉ាតេទិកមានសកម្មភាពខ្លាំងនៅពេលដែលយើងកំពុងគេងលក់ហើយអាចធ្វើឲ្យលឹងឡើងរឹងច្រើនដងក្នុងមួយយប់និងអាចបន្តរហូតពេលយើងភ្ញាក់ពីគេងទៀតផងពេលខ្លះក៏អាចធ្វើឲ្យមនុស្សប្រុសយើងបង្កើតបានជាការយល់សប្តិមួយនាំឲ្យមានការចេញទៅកាមបានទៀតផងការឡើងរឹងនៅពេលព្រឹកនេះអាចកើតមានឡើងទៅលើមនុស្សស្ទើរគ្រប់វ័យហើយថាសម្បីតែក្មេងប្រុសអាយុ3ឆ្នាំពេលខ្លះក៏អាចមានលឹងឡើងរឹងនៅពេលព្រឹកនេះដែរតើបញ្ហានេះអាចជាប់ទាក់ទងទៅនឹងបញ្ហាខ្សោយលឹងរបស់មនុស្សប្រុសដែរទេបញ្ហាខ្សោយលឹងគឺកើតឡើងនៅពេលដែលលឹងមិនអាចឡើងរឹងឬមិនអាចរក្សាភាពរឹងរបស់ខ្លួនបានបញ្ហាខ្សោយលឹងអ្នកជំនាញបានបញ្ជាក់ថាអាចមកពីកត្តាសុខភាពរាងកាយរបស់យើងនិងសុខភាពផ្លូវចិត្តផងដែរការងារមានសម្ពាធច្រើននិងបញ្ហា stress ក៏អាចធ្វើឲ្យមានបញ្ហាលឹងមិនអាចឡើងរឹងបានដែរដំណោះស្រាយសម្រាប់បញ្ហានេះទំនងជាមានផលល្អច្រើនក្នុងការដោះស្រាយបញ្ហាខ្សោយលឹងហើយប្រសិនបើជាលឹងនៅឡើងរឹងនៅឡើយនៅពេលព្រឹកនោះនោះមានន័យថាសុខភាពរាងកាយរបស់មនុស្សយើងទំនងជាមិនមានបញ្ហាធ្វើឲ្យលឹងចុះខ្សោយនោះទេការឡើងរឹងរបស់លឹងនៅពេលព្រឹកព្រលឹមអាចនឹងបាត់ទៅវិញមិនយូរប៉ុន្មានបន្ទាប់ពីយើងភ្ញាក់ពីគេងនោះទេក៏ប៉ុន្តែថាបើវានៅបន្តយូរជាងនេះអ្វីដែលយើងធ្លាប់ជួបនោះគួរតែទៅប្រឹក្សានិងពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យ